لا روما مرجع بريان موي ها بامين شو ما بقى سبراي فرانكو مع تومي شو فيا لوك فرانكو لين باتريك اب باتريك مرجع برودي باتريك يامون مان برودي باتريك سالي مي شوي ما كابت برودي باتريك نع اي كومبو موي pick off man โอ้ pick off two man เนี่ย no pick off two friend เนี่ย ได้ game นี้ show you มา pick off one try off mid man ហើយ you pick off មក try man เนี่ย តែ you trick មុនគេ Brody ក៏បាន ណែ ឯង Brody ក៏ book man ដែរ មាន trick គ្រាន់ trick បាន ចាំ លេង trick ដែរ បាទ អញ្ចឹង យ៉ាង ណា មិញ មើល អាច នឹង pick off មក ដែរ ទេ ពី team flash kh តែ បើ cloud ដោយ អត់ សូវ សំណឹម ណា cloud game នេះ អត់ សូវ សំណឹម ហ្នឹង ទេ បើសិន ជា pick cloud មក បើសិន ជា golan អត់ ពី trick ក៏ គាត់ sell អីគេ clean clear ចេញ អត់ តែ clean brody cloud តែ job golan គេ ចេញ សំណឹម ត្រង់ នេះ Nathan Nathan អាច អត់ Nathan ក៏ ត្រូវ Nathan តែ បើ Nathan damage magic ច្រើន ពេក Ethel Ethel yeah golan គេ ក៏ ត្រូវ បាន ដេញ វាយ ណោះ Moscow vengeance បាទ ជាមួយនឹង roam មួយទៀតឬមួយក៏ experience land អាចនឹង alot alot អាចដាក់ផ្ទះចូល atm រ៉ាបាទ alot atm បាទតែចែព្រៀងខូចដល់ព្រៀងខូចទីនៅពេលដែលគាត់លេងអត់បាន hero mechanic skill អាលេបាទនិយាយតែទីដោយសារតែគាត់អឺចង់និយាយថាគាត់ជា player មួយដែលនាំលេងបើសិនជាគាត់អត់មាន mechanic skill ទេគឺមិនមែនអ្វីដែលគាត់មានយ៉ាងនេះកាសេឈូឬថាមែនណាដូចរ៉ាលេង Yes ដូចឡារ៉ាលេងលេង main damage ចឹងសម្រាប់ CS0 ដូចគ្នាឈូ Franco Betrick អេណាឈូ Franco ខាងចា Style លេងជាមួយនឹង Betrick តែមកខាងមែនណាដូចគេសាដាស់ច្រើនតិចអាចឈូឬមួយក៏ Franco ដែរមកវិញដែរតែមើលគាត់ចង់ pick off ឬមួយក៏លេង pick off យកអីណោះ Edit EXP សោផលវាដែរអត់សោះពៀបាទបើចង់ ESP ចោលសោះពៀយេតាមេចាប់ចយចាំយក CC ម្ដងទៀត CC អត់ចំណេញវិញ CC game អត់ចំណេញចាប់ណាគេ CC រ៉ូប៊ីអូរ៉ូប៊ីបើចាញ់មុននេះតិចគេទីរ៉ូលវិញបើចាញ់មុនហ្នឹងតិចចូលមកលេងឈូណោះរ៉ូប៊ីវាឈូលេងឈូណោះឈូនបោះសំណាងសំណាប់ក្រុមទាំង2តាមរៃបាទជាមួយនឹង Flash KA ព្រៀបៗគឺជាមួយនឹងការយករូប៊ីមករមតែជាមួយមកកតោរូប៊ីមានអារមព្រោះ ESP ក៏គាត់បាននេះនេះតែបើយករមមានច្រើនជាងប្រសាផាច់ចង្អុយគេណាស់ physical របស់ magical defend របស់រូប៊ីទៅកាន់ land game រហូតដល់ទៅ28អញ្ចឹងវាត្រូវមាន106ឥឡូវសល់តែ82ទេរៀង stir ជាផាច់ចាស់មែនតើអញ្ចឹងមកចូល stir ឲ្យលេងតែ main ឯណាទៅយកមកធ្វើជារមទៅបានហើយ yes បាទអញ្ចឹងជាមួយមើអាយនឹងរូបភាព2ទល់នឹង0ឬមួយក៏ Dark Knight អស់ជាមួយនឹង Team Flash KA ទៅលេង game 3ដូចគ្នាបាទអញ្ចឹងក៏សូមស្វាគមន៍អ្នកនាងមកកាន់ការប្រកួតជំនួប Lower Bracket ជំនួបជួបគ្នារវាង Team Flash KA ប៉ះគ្នាជាមួយនឹង Dark Knight Esports នៅក្នុង game ទី2ផងដែរអូជួបគ្នាតិចតួចដែរជាមួយនឹង Roma ទៅ Roma នេះគំនេះ Khalid ជួបជាមួយនឹងកតោតដេញវាយគ្នាមើលនៅក្នុងកន្លែងឃើញយ៉ាងហ្មងជ័យផាត់គេដេញវាយគិលហើយជ័យផាត់ឃើញយ៉ាងហ្មងចូលកាប់ជាមួយនឹងជ័យផាត់ជ័យផាត់សពែកដែរចូលពមទាន់ពេលវេលាស្ពេជាបច្ចេកទេសគំណែបាទទៅហើយជាមួយឈូកាលិតឈូកាលិតដាក់កាប់ពេលនេះគំណែជាមួយនឹងអេដាមនាំមកនៅជាមួយនឹងការទីតាំងការនេះគំណែកណ្ដាប់ពេលនេះកាប់យកទីចាយ flick ចូលជាមួយនឹងស្ពេជាប្រែប្រយចាយអស់ជាមួយនឹង2ស្ពេអេអេអេទីហាក់ដូចជាឡូលែងហ៊ាន invest ហើយលែងហ៊ានហើយបាទអស់2ស្ពេអាយ៉ា flow invest ដោយកាត់ឡើងដោយរៀង fail ខ្លួនឯងវិញហ៎ game 3ណាកើ game 3អត់ទេ game 3អូអោខេតគាត់ប៉ុណ្ណេះហើយ game 3ហ្នឹងបាត់ទៅអប់ជិនមួយទៀតឡើយបាទគេយកលើអញ្ចឹងឃើញមករត់បាក់គាត់ហក់ធាក់បានមុនបាទឥឡូវឃើញថា early game បាញ់មិនក៏ដូចជាអត់ជោគជ័យដែរពីទីក៏ដូចជា ATM ប៉ុន្តែដូចជាមិនទាន់អស់ទេណាអាចបញ្ចប់ពីតតទី1ឬក៏មុនតតទី1ហ្នឹងអាចនឹងកាន់ឡើងម្ដងទៀត Yes ខាងលើតើអាចជាមួយនឹង2តទី1នេះខ្ញុំណាស់ខ្ញុំពេលមានការវាយតែតែគ្នាលេងទៅលើ Chefat Chefat គេ keep ឈាមគាត់តែ 50% រហូតតែម្ដងគឺគេអាចគាត់ regen ឈាមមកវិញបានពេញនៅទេដាក់សាយក៏បានមកជួយគ្នាទៅខ្លួនឯងត្រួតជួបអូលេង ATM យកស្លេដាំ Special អត់មាននៅទេប៉ុន្តែ Team 5មានគំនិត Force យកជាមួយនឹង First Blood បានគ្នាបាញ់មក Snap Time មកចាក់ Star ពីដាក់សាយកាប់យក First Blood គឺទៅលើ Dark Side អាយ៉ាចាំ Team 5មិនចាំអាយ៉ាអាយ៉ាបានតែមក kill ធ្លៀមផ្ទះដៃហូយកតែម្ដងអាយ៉ាយើយើបើជាសบายព្រឹកខ្លួនសង្ស័យ Game 3មែនណាសង្ស័យ Game 3មែន
ยังไม่ยังมาแจ้เพลียมเพลียมสมุนทอทอตีมวยกับการนอได้แต่เมื่อตื้อจังคอนแทสได้หรือเตะไปทีมฟลัสเคเอแต่เมื่อตื้อดึงตอนนี้เมื่อตื้อดึงตอนเตะโดยเชียร์มันตอนนู่เตะบ้าสำหรับแน่ในขนมคอมมันกับเล็กอีเมาจีเตี้ยนั่งอีเมาจีเพลิงจมูกไทยเมาจีไม่แน่โหลดชะดานเชียร์ในขนมเฟซบุ๊กในขนมยูทูบดอกบอกแกร์สายจีพลักการดอกบอกสปอนกลายเป็นในกัมพูชีจะบ้าบ้าบ้าฉันไปแล้วไม่เอาได้ถ่ายเลยเมาจียังไงให้แต่เพลิงไปเตี้ยนะติดตัวน่ะมาได้มาจังกล้องในมีไฟในฉันมาติดตัวเปล่าไอ้หลุดเมาไปนั่งเมาไปนั่งบ่าสังครีมีเมาจีในขนมลายสนิทของนายขาเลิกคือเป็นการแตกในประเทศตัวแต่เราเชื่อในแตกนะไปดาวน์โซอ๋อแปลกนะเชื่อมตีใช้แมปเอาไอ้วัตถุมีระบาดออนโซตันยอดตำนานชุมนุมการเลี้ยงชุมนุมโอ้คาเลตโรเมอร์ของนายมาแทนมือมันเป็นอะไรเปล่าเจพาร์ตเจพาร์ตเอสทูบอตตี้วาร์ดในออฟฟิเริงแมนเลื่อนไหมเลื่อนอะไรเมียนในเมียนวาร์ดในออฟฟิเริงแมนเนาะนักของเชิงเมียนาเนาะนักของเชิงตีเมียนาอ่ะบอลน้องมือมันสเปนเหรออายะแต่ไอ้ชมุนการช็อตคอมาเว้นดึกเนี่ยพองนายปีสมาชิกบอกดากรายวาร์ดเนสออฟเฟริงไปตีในคณีบ่าจะเป็นเรื่องก็มีการใช้หน่วยมาใช้มาแข่งอันแม่หลังสเปนนะแกเจ้าขนมมาหลังสเปนที่เข้ามาเลยโอ้บ่าโอ้เลื่อนเลยได้ฮอได้จิบได้พรุ่งมาแล้วนะฮอให้เอาแง่เอาแง่เอาแง่บ่าสำคัญไม่รำทับปีทีมในการรูเทสันที่มวยในการแกงอ่ะคือดังโดยคณีบ่าดังโดยคณีชมุนพอซิชันในการช็อตคือเซฟมาเว้นโดยคณีอายาแต่อย่างนั้นมันจะเมื่อชมุนนั่งกันไหลนี่พองได้ซาปรายแฮปปี้เปเซในตามวายาเต็มนั้นจะเป็นการกบังมันตุลยามีกาเซปาอ้นเทียนฮอบอกมาแต่เอออ่ะอ๋ออย่าอย่าตื่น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 โอ้ยตัวสปอยจับจอมตัวตีกันเอาไปอัดมีปัญหาในเรื่องชีวิตตีตอนนั้นมาไว้กลับไปตั้งชีวิตในแคลนตาเก่าอัดบุกตีเต้แต่นายมันชีวิตทอทอตีปีกับการมาหายแต่ยังนายมันชีวิตนั่งช่างแล้วตีปีกับปงแต่เกือบยอบเบอร์เต้บ้าเปลี่ยนเปลี่ยนแต่ไว้ดันขั้นชีวิตในรักสายหรือเว็บผมไว้แต่เงี่ยมือชีวิตชมาตั้มตาหรือเว็บปั้นเลยนะจังเกมหรือเว็บโดยขี้เนี่ยเออซิโจเทมันจับจอมตัวตีตีใจเปลี่ยนรถในขั้นชีวิตในการส่งตัวไปช่วยเปลี่ยนขั้นชีวิตในการเป็นใครยังไม่แช่อันเป็นในดนตรีชมาบ้านใดไฟชมาเราจะติวเปลี่ยนเปลี่ยนยอดตำนานชมาการบอยเอาใจติวฟรีชมาการบอยตลอดต่อสมกติไอมาชนะเป็นบาร์ทีสแกมกามายูเซ่จับก็ตัวไปตุ๊ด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 กามายูเซ่มาเปลี่ยนเติมไปเปลี่ยนในกีเนียข้างเลยจับเจ้าจมาในเชฟบ้านข้างกราฟจับเจ้าจมาในวันนี้ยังมีกาเซ่ชัดเตอร์มาดาวน์ปีทีมแฟลชเคบ้านตลกมาเว้นตีไรชมาทอตีมวยฟรีแกบุญคิลยังมาแชร์ชมานันดากรายอีสปอร์ตเมียนแต่เปลี่ยนมือมาแต่บนอ่ะคือโอ้ยตรอยสปอยการเซตทีมไฟเหมือนไหมเนี่ยชมานันดากรายก็เนี่ยเซตอัพบานหมดเนี่ยยังอะไรมาโอ้พอดบานพอดตะไบยามีเซก็ยังอะไรเนี่ยแม็กเลสจับตีให้นางออนโซ่แจ็คก็จำเป็นดาวออนโซ่กุบโตตัวแม็กมาลงมาไวแบบไอ้กูมายูซี่ก็เต็มมาเนี่ยกระทะโอ้ยย้อมไหมยอมแมนโอ้ขังกระด้างปีตันมวยวายตันเตี้ยปัญหาเตะชิมันมุ่งมันปิดมุ่งมันปิดเลื่อนโดยเตี้ยชิมันการชิกพรุ่งมาละดังหอกตะหอมมาเป็นนังในขี้เนียชิมันการเลยหรือเปล่าตีเติร์ดมาเพลียมเพลียมแปรมตีชิมันการนอนมุกมวยเคจดประมวยในขี้เนียไอทิมปัจจุบันเจอแง่จัสตันบ้านมาปัจจุบันในดัมเบลชิงเกย์ปัจจุบันนี่คือตะเลอออนโซ่มาลอยมื่นคลางเหมือนเต้นบุญปอนบุญรอยมาปัจจุบันปัจจุบันที่นักเคยแต่เราได้กูกะกะไอ้เบนเพลงเปียปัจจุบันน่ะอะไรไงชิมวยหนึ่งตึ๊ดเข่งปัจจุบันฉันนอนนั่งฉันนอนปัจจุบันมาย้อมฉันนอนนั่งขณะเปลขณะเปลดิขณะเปลจุ๊บชิมวยหนึ่งปัจจุบันดาวแล้วเปลี่ยมไอ้เลยนี่เปลี่ยมชิมวยในการคำตะเลเชฟพันมาเตะมาด้วยไม่เพลย์มาโอ้ยอันนั้นมันจะเทียมไฟการล้างแต่เปย์ได้ออกสตรอปจากเทวีมันจะแต่เกมนี้ในตาไวบ้านนั่นนะในตาเล่นบ้านในขี้เนี่ยเดี๋ยวไม่ก็มีด้วยขี้เนี่ยเมื่อมายามันแน่สำคัญเดี๋ยวนะทัวร์บ้านบน yes จ้าเออพกแต่ละไอ้ดำเอาเปียกกระดานไอ้ดำเราพกยำไตเชียมยำปะปอปอมปรามรวยจะสตาร์ไม่เหมือจุ้ยจะจุ้ยสไนอ้นจะสตาร์มวยเตะในขี้เนี่ยเงี้ยแต่เมื่อจอยเราบอกไอ้ดำไอ้สับตัวชิมาก
គឺ farm យកតែមែនតែនជាមួយនឹងការលេងរបស់ឆ្មានេះខ្លួនឯងហ្គេមនេះមានអារម្មណ៍ថាក្រេគាត់សេះមែនតែនបាទ10ស្មាបាត់ហើយណាកើចាំងឥឡូវបាទចាំងឥឡូវលបែ10ស្មាចាំមើលមើលជាមួយនឹង total 1នេះអូផោកអត់ឈ្នះជាមួយនឹងក្រេទេផោកអត់ឈ្នះក្រេក្រេផោកបានល្អជាងបាទណាមួយ valent ដៃខ្លីទៅផោកអីជាមួយនឹង aurora ទេបាទព្រៀបៗគឺជាមួយនឹងការផោកទៅលើយ៉ាមីកាសេយ៉ាមីកា surprise ពីទីមកពី backstage ទីគ្នាគណៈពេលទីចាទី flick អាប់លេទេចាក់ខោដើរកៅគៀគួតកាប់ចុះមកសូនវ៉ៃតជាមួយនឹង ADM តែតែជាមួយនឹង Japan បាទជាមួយការ sing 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 តែងអត់មកតែងណៃណៃណៃជាមួយទីទីសូជាមួយនឹងបាក់កពីដូននឹងមួយទេតែ objective ត្រូវបានសមាជិករបស់ team Flash ចាតែគិតថាណាអូវ៉ៃយកទៅបាក់ខោតែមិនមានការវ៉ៃនៅខាងលើជាមួយការយកតែបើក្រហមដាក់ចេញនេះគ្នា Adam ព្យាបការងាឆ្មាយកជាមួយនឹងបាក់ខោនេះក្នុងណែ retribution អត់មានទេប៉ុន្តែជាមួយនឹងបើមកនេះយក free PC មកនេះគ្នា Hey Zane are you watching stay strong I'm gonna meet you in the international stage បាទយើងអំឡែងជាមួយនឹងទូរស័ព្ទ Tecno Power 6 Pro 5G ដែលមានតម្លៃក្រោម300ដុល្លារលបឿនលឿនលើសពីដែនកំណត់អុយជាតិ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 បាទអញ្ចឹងយើងឃើញ8នាទីជាមួយនឹងការនាំមុខបន្ទុកគ្នា4 kill ផងដែរតែគោ 3.4k មកវិញដូចគ្នាតែដូចបាននិយាយហ្គេមនេះដាក់ណាក៏ទាន់បានចូលខំបោរបស់គាត់ដែរណាដែលខំបោរជាមួយនឹង Valentina ក៏ពី Ultimate របស់ Aurora ក៏ដូចជាខំបោរ Ultimate Flicker របស់ Ruby ក៏អញ្ចឹង Ultimate RPG មកវិញដូចគ្នាចេបហាត់លោតដំជាប់គឺអត់ទាន់មានខំបោរនឹងអាចឡើងទេគាត់ធ្វើរូបភាពនឹងបានមុនប៉ុណ្ណឹងក៏ចាំឲ្យតែខាងធៀបខ្លះគេចាំគេលេងបានមុនគេលេងមុនរហូតបាទឥឡូវធ្វើមកធ្វើរឿងមកធ្វើរឿងមកបាទខណៈពេលដែលហ្គេមមុន RPG គេយើងចូល7លានដងបែ RPG យើងដូចតដាក់គេត្រូវម្ដងណាបាទយើងដឹងនេះខ្មែរជាមួយនឹងហ្គេមនេះពឹងទៅលើការតាំងចិត្តលេងរបស់ពួកគាត់ដូចគ្នាបាទខ້ອຍកំពុងតែសំលៀងជាមួយនឹងខ្សែតៃឯងទៅវិញវត្តឯងបាទជាមួយនឹងហានស៊ីក៏ដូចជាណាការដូចគ្នាបោះកទេលកទេលគេនឹងកទេលយើងកទេលគេស៊ីកទេលយកទៅពីបោះ Spotify បោះយកតៃណៃណៃណៃជាមួយនឹងយ៉ាមីកាសេជាមួយនឹងការខាំកាប់កាប់កាប់ Why Base តាដូចទៅនឹងជាមួយនឹងឆ្មាយកបានយ៉ាមីកាសេមួយគេទៀត Ruby មើល Nice Sound Team 5 Vibe បានទេស្នេហ៍របស់ Dark Knight Esports តែមួយ Combo នេះអត់ដាច់អ្នកណាគេសុំបីតែម្នាក់បាទឈាមpassive អូយស្ដាយមិនមិនស្ដាយមែនតែនបាទមកខំបោនេះអាចនឹងឆេងហ្គេមមកបើសិនជា perfect combo របស់គាត់បាទអាយ៉ាបាទយ៉ាងណាមិញនៅតែកែខៃមកវិញដូចគ្នាផងដែរពី team flash KA ជាមួយនឹងការនាំមក 4K go ដូចគ្នាចាំមើលឡតទី1មួយនេះតើឲ្យឬមិនឲ្យពី Dark Rise Esports team fight នេះគាត់គួរតែឈ្នះដោយសារគាត់មាន spell ច្រើនមែនតើតែសម្រាប់ខាង team flash flash អត់មានណា flash អត់មានទាំងអស់ហ្មងមានតែ flicker របស់ទី1ទេទី KM 500មានការបោះចូលវាយយកទៅលើយ៉ាមីកាសេដាច់យ៉ាមីកាសេទៅទៀតរូប៊ីអត់បានលេងគេមុនគេលេងមុនលោតអត់បានលេងរូប៊ីលេងមុនរហូតហ្មងរូបអេសគេលេងមុនហ្មងទាំងគាត់មាន spell ទាំងអស់ហ្នឹងហើយអត់ធ្វើរូបភាពហ្នឹងសោះនិយាយទៅគាត់តែឈររ៉េរ៉រ៉េរ៉ឲ្យគេតែឈាម Yes ហើយគេតែអស់តាចូលតា 20% គឺគេចូលវាយដឹងស្រាប់ហើយ Aurora គេមុំមុំតែមកគឺគេដាច់គេអត់ខ្វល់ទេជើងមិនចង់ឃើញជើងមិនចង់ឃើញមិនក៏អញ្ចឹងមិនក៏ចឹង Flick ទៅទាញមកអូអូអាយយនេះណាកែចោះទៅអោបជិនបានទេអោបជិនមួយទេមែនអោបឡើយអោបឡើយចោះអោបដៃគូមួយទៀតឡើយបាទបាទចាំសាយចាំអោបចុំមិនបើចាំសាយចាំអោបចឹងថ្ងៃហ្នឹងមិនតន់អោបទេចុះពាក់សិនណាថ្ងៃហ្នឹងរៀងស្ទើររិស័យឆ្នាំគេពងខ្ពស់តដែតស្អីរិស័យយល់ឡើងបាទចាំលៀបយើងបច្ចុប្បន្នឃើញជាមួយនឹងហ្គេមដែលហ្គេមផ្លេដែលដាក់ណាចាំបានគឺអត់មានទេពីការលេងមុនពីយ៉ាមីកាសេខ្ញុំចង់ឃើញយ៉ាមីកាសេដាក់5ហេរ៉ូមួយបាទព្រាបព្រាបជួយការចាំមេកផ្លេពីយ៉ាមីកាសេឈូចោចាំចាំបាច់ចៅជួយការបបាយទៀតបាទពីដែរធ្លាក់អូបជីចាំបានមកគេនេះគឺនៅតែឆ្មាសូនរត់ចូលតាមដល់ជួយការលោតពីទីវាយរបស់ខេផាត់អាយ៉ាចាំងចាំងមើលចង់បានរូបភាពបែបហ្នឹងឯងពី Dark Rise Esports ចាំងចាំងមើលបាទអញ្ចឹងឡតទី1នេះមើលទៅដូចមិនអាចបុកអីបានទេសារ៉េតក៏មិនទុះសៀលដែរត្រឹមតែឡតទី1តែប៉ុណ្ណោះភ្លាមភ្លាមជាមួយសមាជិករបស់ Flash KA ចង់យក T2 អាចនឹង defend ជាប់ដែរទេកាត់ stand បានហើយពី Dark Side ថយទៅវិញមកព្រួយចាំ2នេះកូពីបានអាទីដាក់ទៅលឿនលឿនតែម្ដងអូយ៉ា Minion Viper ខាងលើដឹងមិនអត់អាកន្លែងទៅធ្វើចេញនៅ Midland មិញសម្រាប់ខូនក៏មិនចង់ឃើញអាកន្លែងនេះកាត់ឡើងគាត់កាត់ឡើងភ្លាមដូចដកបណ្ណាជាមិត្រូចឹងវ៉ាអូស្គាល់រសជាតិនៅក្នុងការស្រួលចិត្តមកវិញអាយ៉ាបាទកុំភ្លេចជាមួយនឹងការបោកពេចតាម Vision K អ្នកនេះដែលមានភាពងាយស្រួលចាំដល់ promotion ច្រើននិងសវត្ថភាពដល់តែ 100% ជាមួយនឹង Vision K បានចុះជាមួយនឹង MU ជាមួយនឹងសហព័ន្ធកីឡាឡេតនៃកម្ពុជានៅក្នុងការរៀបចំ tournament ENC ជារៀងរាល់ឆ្នាំនិង tournament ផ្សេងផ្សេងទៀតចង់ដាក់ពេចសវត្ថភាពចង់មាន tournament ឡេនៅកម្ពុជាច្រើនកុំភ្លេចបោកពេចតាម Vision K សម្រាប់អ្នកដែលបោកពេចនៅទីនេះទីទៀតនឹងមានការចែករង្វាន់4000ពេច4000 2000 2000 4000រង្វាន់
បាទចឹងអាប់ដេតជាមួយនឹងការថតអាប់ពេកកញ្ចប់257ពេកកាប់ពេកមានការឆ្លងបន់តើអស់នេះកូពីរ៉ូណាសោគេចាប់ភ្លេចគេលេងមុនទៀតអូយឈានឈានចាំតណាក៏មិនរួចរីខតទៅទៀតគេឃើញពីដាក់ស្ដាយគូម៉ាយូសេក៏រត់មិនរួចជេបានគេដេញវាយទីមវាយបាបាត់បាបាយអូតើអានអូជំនួយវិញតែចាំភ្លេចទៅទីមួយគ្នាពេលមានការត្រីយើងដូចជាយកតែម្ដងខាងក្រោយបងមិនស្ពីតរត់ដែរពីដាក់ស្ដាយក្រៅពេលដែលគូម៉ាយូសេជិះរត់ចូលស្មៃគេឆ្វេងស្នាមងាក់ចេញតាមប្លោះបងមីតឡែនតែជួយរបស់ឆ្មាំជីវ័យជំនួយនៅដល់ទីក្រៅពេលដែលហ្គេមអែនមិនទាន់ចេញទៅវាយយកជំនួយនៅផងទី2ឈីម៉ែយ៉ាបាមបាញ់មិញប៊ីសនឹងបាយបាយជាមួយនឹង Super RTH ហើយជាមួយនឹងការដូរភ្លើងឌីមេចគួងគួងតែម្ដងបាទអាយ៉ាលេងសើចបានទេជាមួយនឹង damage កន្លែងមើល item បើបច្ចុប្បន្ន RTX ក៏គាត់មានណាជាមួយនឹង3 item ឯរបស់គាត់បាទអញ្ចឹងប្រយ័ត្នប្រយែងជាមួយនឹង damage របស់ RTX ខ្លាំងមែនតើគណៈ Dark Side ក៏ចេញគូសំដែរជាមួយនឹង item របស់គាត់ដូចគ្នាតែភ្លាមភ្លាម lot នេះ content ឬមួយក៏ឲ្យតែអត់ទេចូលអត់រួចទេបាទជាមួយនឹង flash គេគេចាប់បានបើសើចបើសិនយើងក្នុងករណីគាត់បុកជាមួយ lotមានភារយច្រើនមែនតើឲ្យជាមួយនឹងយ៉ាមីកាសែនគាត់ដាក់តាក់តាក់យកមកគួយសិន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 ហៀហៀកុំតន់អភ័យហៀកុំតន់អភ័យនៅស្ងៀមស្នៀមសិនបាទកុំតន់អាដកសបុតម៉ូតូដកអីមកកុំតន់ណាកុំតន់គួយមើលស្ងៀមស្ងៀមសិនកុំតន់ណាហៀសោទះហៀបអីបាទបាទព្រោះ lot នេះណាមានឱកាសដូចបានញ៉ែព្រោះ battery damage deal ក៏គាត់ច្រើនគេ damage deal របស់ battery 45000ណាបច្ចុប្បន្នចុំចុំអ៊ូអ៊ូ ruby ទាញចូលមក5នាក់ C មក RPG សាវែកចុំចុំអ៊ូអ៊ូប្រយ័ត្នដាក់ធ្លាក់លុពី team flash KH បាទបកចូលវាយពី1វត្តមានរបស់ lot នេះខ្លួនឯងណាពេលមានការចាក់អាយ៉ាមីកសិជីកសាច់ what ហុកគ្នាហុកហុកពី Alonso វាយគ្នាជាមួយនឹងពេលការលុយតាមតែទីក្រុងពេលមានការបាយទៅលើចេះផាត់ទៅវិញគេមកណាមិនដាច់ចឹងដែរចេះផាត់អាយ៉ាជួយនឹងការយកបានដាក់ស្ដាយកុំបែកគ្នាពីដែរចឹងដែរចៃជូវាយជំនកាវាយសងមួយនេះគំនិតបន្តែឌីមេកអត់គ្រប់គ្រាន់មកភួយដូចរត់ប្រយហៀហៀកុយស្ងៀមកុយស្ងៀមបងកាកាកុយស្ងៀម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 ស្ដាប់មេស៊ីសងសិនបាទអូឌៀនកុំតន់ណាទៅស្ងៀមអូឌៀនបងបងកាមេរ៉ាកុយស្ងៀមសិនកុយស្ងៀមសិនកុំតន់ណាងើបជួយរ៉ាប៊ីកុយចុះវិញមករ៉ាប៊ីកុយចុះកុយចុះអត់ចេះមើលហ្គេមទេហ្គេមមិនតន់ចាំទេបងអូជីនមកវិញសិនខាតក៏មកវិញសិនអត់មានដីដាចេញទៅផ្ទះបានទេអត់មានទាន់ទៅផ្ទះមានហ្គេម3ខូចខូចទៅបើខូចមានហ្គេម3ខូចបុកមីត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 ជីបានផងលេវ1ដែរណាបាទអូយមិនខូចច្បាស់មកបងរ៉ាប៊ីងើបឈោះបងរ៉ាប៊ីងើបឈោះមិនឈោះទេងុំងុំខោបានលោតលៀមជីនបាយខាត់ទៅមុខយកមកអឺបាទហើយទប់លោចចូលវិញដើរមកវិញដើរមកវិញដើរមកវិញចូលអេស្ងៀមសិនស្ងៀមសិនខាងអូឌីនលើកលើកតាបលើកអីពាក់មើលសបុតកង់មើលអីសើបអូអូចេញវិញណាអានទៅយ៉ាដូចបាននិយាយចឹងហ្គេមនេះគឺនៅពេលដែលដាក់រាយគាត់មានកំបោរបស់គាត់បើសិនជាចូលមកកំបោរហ្នឹងអាចនឹងឆេងហ្គេមមកវិញភ្លាមភ្លាមយកតែម្ដងព្រោះថាបច្ចុប្បន្នដូចបាននិយាយជាមួយ Super RTX គាត់មានដេមេកគួរសមដាក់រាយក៏គាត់មានដេមេកដូចគ្នាមកមើលអាយធីមអត់ចាញ់គ្នាប្រហែលណាហ្គេមនេះមិនចាញ់គ្នាទេលុយដាក់ខ្សែលើវិញទៀតលើទៅលើឆ្មាវិញទៀតទាំងយ៉ាងណាចុយមួយហ្គេមមួយនេះក៏លេតហ្គេមមិនស្រួលលេងក្នុងការលេងប្រហែលដែរពីឆ្មាបាទអញ្ចឹងអាស្រ័យទៅលើ battery របស់ Super RTX ដូចគ្នាភ្លាមភ្លាមជាមួយនឹងវាយមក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 បាបាបាដូចគ្នាតែធ្វើហ្នឹងជាមិនដែរឃើញអ្នកណាឲ្យយើងវាយអានេះទេអានេះគាត់ថាត្រូវប្រយ័ត្នមួយឯងត្រូវជា ಮಂತ್ರಿ រាជការអីគេហ្នឹងហើយគេ7ក្រុង5ខេត្តមានសិទ្ធិអ្វីនិយាយជាមួយយើងអានេះដូចគាត់គួរចាំដោយសារតែ play style របស់ទីភាឆានគាត់ចូលចិត្ត flank 2អ្នក pick off បាទបាទអញ្ចឹងគឺប្រយ័ត្នមួយដែរវាយមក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 អេឡងណាឡងណាឡងខ្លួនឯងវិញដែរបាទជាមួយនឹងអនសូមិនអនសូលោទៅហ្មងហ្នឹងហើយគេឲ្យវាយហ្មងជាគេវាយយើងវាយគេវាយយើងវាយចុះគេហៅវាយមិនដែរឃើញអ្នកណាគេឲ្យខ្ញុំវាយយ៉ាងនេះទេគេវាយហ្នឹងវាយមិនកើតទៅហើយជាមួយនឹងជេផាត់វាយខ្ញុំមកវាយខ្ញុំមកវាយខ្ញុំអូមានសោតទៅទីកាប់យកជាមួយនឹងស្ដាយដែរជាមួយនឹងអេដមក្នុងពេលនេះទីព្យាបាលជាមួយនឹង play តែគុំយកគុំយកពីអូសទៅក្នុងពេលនេះដែរជាមួយនឹងវាយជេផាត់វាយយកទីក្នុងណែតលាទីក៏សោមកវិញអូនសោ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 តាប់គេតលក្រែបោកមីតនឹងកវៃឡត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 វៃឡតណឺមកសមមិញ8អត់បុកផ្ទះទេឥឡូវ42អត់បុកផ្ទះទៀតហើយចាំមើលមើលអញមានការខំបែកដូចមិនសមមិញដែរទេ
ណៃកើអោបអ្នកណាគេមិញអោបខេតគាត់ជុំមិញណាហ៊ានអោបឬបងព្រោះមកសោះមិញក៏អញ្ចឹងដែរនៅពេលដែលហ្គេមដែលគាត់ប៉ះជាមួយកាឡាក់ស៊ី5ទល់នឹង3គឺគាត់អត់បុកមិញទេគាត់សម្រាប់ចិត្តបុកជាមួយនឹងឡອດហើយគេខំបែកភ្លាមភ្លាមយកតែម្ដងអញ្ចឹងឈ្មោះមើលតាតាតានេះទៀតណាទៀតហើយទៀតហើយឡាមើលឡាមើលសូមសំឡេងហូលើទឹកចិត្តដល់ Dark Ride Esports មួយបងបាទចុះសូមសំឡេង Team Flammer 2-0 មែនអត់អាយ៉ាបបិសលមែនមិនឯងជាបន្តហេចុំបាទចាំរៀបឡើងកម្មតានេះគំនិតក្នុងពេលដែលឡອດមិននេះអាចជាឡອດដែលគេខំបែកយើងឬក៏ឡອດដែលយើងឲ្យក្រុមការងារបានសាតោបទៅទៀតជាមួយនៅទៅជើងនេះគ្នាព្រលៀមមានកម្មតាឡອດកម្មតាគំនិតឡອດមិននៅទៀតជើងសោះសេមីតាមានជាមួយផងនេះគ្នាកាក់មួយស្មើចាំជួបគ្នាយកទៅជាមួយដាសាកាប់យកកាប់យកជាមួយកាប់ឲ្យទៅជាមួយនេះគ្នាជាមួយបីដាច់នេះគ្នាព្រលៀមលេអូជីទៅជាមួយទៀតឡອດនៅតែអូនសូវ៉ៃទៀតតាមជាមួយអូនសូវ៉ៃទៀតទៀតចូលចាក់ចូលកាប់ជាមួយនៅដៃសាយកាប់បីតាំងអេសគីលកុំទាន់អាតណាចាំជាមួយនឹងវិញទៅបងរ៉ាប៊ីកុំសិនកុយចូលកុយសានកុយសានស្គៀមខែនកូនមកវិញសិនខែនកូនស្គៀមជិនខែនកុំទាន់អាតណាអានមានកែពីបងកាមេរ៉ាមែនអីសាយយន់អីកុយសិនបងកុយសិនកុយស្ងៀមសិនណែខាងអូឌីនេះទុកកបោចចុះសិនស្ពាយកបោចទៅណាអត់ទាន់ដល់ម៉ោងទៅ2ទេវាព្រៀបព្រែអស់ជីគ្នាជាមួយនឹងឡានទុំនៅខាងលើបន្តទៀតគំនិតជាមួយនឹងកាបៃតាំងអូហើយហ្គេមនៅតែបន្តបងបាទប៉ិតជាហ្គេមលូវើប្រេកេតបាទជាហ្គេមដែលល្អមើលខ្លាំងមែនណាស់តាននេះនៅស្ពាយកបោចដល់ហើយកបោចមិននៅនេះលើស្ពាយយកមកបិវិញសិនបងមានហ្គេម3គួយវិញសិនអូអត់ជាអាយ៉ាសំខាន់ណាដល់ដំណាក់កាលនេះគឺ goal គឺអណឺកឯងអណឺកតែគេវិញសៃគេអណឺកអូឡងវាយពេលលីម៉ូ goal is nothing បាទរសារចូលដល់ 652k អូយចាប់ដើមអត់ទេតោះ6ជើងបានលេងដូចជាលែងជាផលប្រយោជន៍អីដោយសារតែគាត់ទៅចាំតដោឲ្យធំព្រោះសារបើយើងលេងមួយឲ្យធំគឺមិនចង់អស់ហើយវិញទៅក្រោយនឹង immortality នឹងគឺសំខាន់មែនតើសម្រាប់ពួកគាត់ goal នឹកអីចុំពាកថ្មីអត់ដឹងលឹកមកពីណាមិននិយាយចេញមកពីណាបាទយកទីណានេះសារខាងហ្គេមថ្ងៃនេះយមែនអត់មានគូណាសុបាយទេគូចង់ក្រោយហ្នឹងឯងគូ3ដងមុនវាយម្ដងម្នាក់អស់មកតែន boring មកហើយបាទចាំរៀបរៀងជាមួយនឹងហ្គេមនេះតើជាណានេះគ្នាពីព្រោះថាឱកាសឈ្នះមានរៀងខ្លួនចាំតែយ៉ាមីកាសេធ្វើតាមរឿងនោះទេបាទអូអូបងរ៉ាប៊ីធ្វើគុយមើលទៅណាមុននឹងឈរទៅណាឈរឃើញច្បាស់ហ្មងឈរតែតែបើកលែងមើល team fight ទីគាត់ជីយមធ្វើអ្វីគាត់ធ្វើប៉ុន្តែដោយសារតែមានវត្តមានរបស់យ៉ាមីកាសេគឺធ្វើឲ្យអាន់សូគាត់ប្រាប់ឈរមែនណាមួយចេះបងណាមួយឥឡូវយ៉ាមយ៉ាមីកាសេយ៉ាគូម៉ាក់គូសេអេវាយបាទព្រមលៀមជួយសបាដៃងាមមកជាមួយទី front line ទៅតងស្មៃយកតាមនៅជាមួយនឹងចេផាទីអញបាត់បងជីវិតតែចេផាក៏បាត់បងជីវិតដូចគ្នាតែគេមេផ្លេភ្លេចវាយតែគេអញវាយវិញនឹងគ្នាជាមួយនឹងស្បាដៃបាត់បងជីវិតបាត់ហើយ3ទៅ5ទៀតហើយអត់បុកទេយកជាមួយនឹងលោកបាទអត់បុកទេអត់បុកទេយកលោទៀតហើយយកលោទៀតហើយធីម fly យកលោទៀតហើយអត់បុកទេ3 5ទៀតហើយរូបភាពមិញទៀតហើយអញនឹងយ៉ាងមិនយកមកចែកជាមួយនឹងគេមួយនេះភ្លាមឡອດនេះគឺជាឡອດទី4ដូចគ្នាបានទៅលើ Flash KH អាចនឹងអេតបានតែទេពួកអត់ឌីមេរបស់ Super RTH ទេកូនពីជាមួយទេហើយយ៉ាមីកាសេយ៉ាមីកាសេជួយពីពីយ៉ាមីអូតាមីសាយនេះអាចជួយកបជួយបណ្ដៃសាយជ័យគេដាក់សាយជ័យគេអូជាបណ្ដៃពីតូននឹងគ្មានគឺបាទលើ Flash KH អូហូ